មានស្រុកកំណើតនៅភូមិវាលស្នាយឃុំមានជ័យស្រុកសណ្ដាត់ខេត្តកំពង់ធំក្លបប្រគល់បានជំនួយ104តអ្នក66ចាញ់36ស្មើ2រូបគូប្រគល់ដល់បច្ចេកទេសរបស់គេចំនួន20តអ្នកហើយគំរូតាមរបៀបនេះលេខទឹកគ្រឿងបង្កើតគឺលោកសោនេះខំតាមយុទ្ធសាស្ត្រអង្គរាជលោកស្រីនាងកញ្ញាក៏សូមសាគមឲ្យបានខ្លាំងៗដល់កីឡាករបង្គោលក្រហមនៃប្រទេសរាជាណាចក្រកម្ពុជាអ្នកលេងជើងលោកអ្នកកំតាំងតែថ្មទល់វាក្រាលីឯកឡាកោបង្គោលទីជំនឿជុំ24ឆ្នាំកំពុងមាន13ទម្ងន់63គីឡូក្រាម500លីត្រឡប់កំពុងបានចំនួន65ដងអ្នក59ចាក់ដល់ស្មើ1ជំនួយគុំពីគួរដល់បច្ចេកទេសរបស់គេចំនួន15ដងលោកលោកស្រីនៅនេះកញ្ញាក៏សូមស្វាគមន៍ដល់កីឡាករបង្គោលឃីវនៃព្រះរាជាណាចក្រថៃចောင်းទេសួតអាហាពីថ្មីប្រិមត្តពុទ្ធាសនិកជនជាទីគោរពអរគុណជាប្រវត្តិរបស់ខាងរបស់សមាជិកជួនសម្រាប់កីឡាករនៃព្រះរាជាណាចក្រកម្ពុជាយើងបាទខុនថាក្រារៀងកីឡាករមកពីប្រទេសថៃចောင်းទេមកជាទីមួយថាអ្នកទាំងពីរនេះអាចយកទៅប្រាក់បន្តែពីបានឲ្យបានដូចយ៉ាងការប្រកួតដោយទឹកប្រាក់គួរទៅទីបច្ចុប្បន្ននេះនៅទីយើងដល់គូឯងដែលជួបបានតាមប្រាក់លៀន